បាទសួស្តីបងប្អូនជាទីមេត្រីបាទឥឡូវរោងសម្ងួតយើងបាទធ្វើដំណើរទៅកាន់ខេត្តកំពតបាទស្រុកកំពង់ត្រាចដើម្បីសម្ងួតនៅផលិតផលម្រេចបងប្អូនមកម្រេចកំពតដែលថ្លៃជាងគេលើលោកបងប្អូនបាទម្រេចកំពតហ្នឹងហើយបាទនេះរោងសម្ងួតបានដឹកដល់ការដ្ឋានដល់ទីតាំងដីរបស់គាត់បាទនេះយើងចាប់ដើមដាក់ស្ទូចដាក់ទម្លាក់បដោយបងប្អូនបាទម្រេចគឺត្រូវការអនាម័យបងប្អូនបាទគុណភាពកាន់តែល្អតម្លៃកាន់តែខ្ពស់បងប្អូនបាទអីបងប្អូនបាច់ភ័យតែម្រេចសងួតនៅរោងសងួតល្អបងប្អូនបាទសងួតល្អណាស់បងប្អូនបាទរក្សាក្លិនរក្សាពណ៌ឈួលល្អបងប្អូនបាទបងប្អូនអាចតាក់ទងបានបងប្អូនបាទរឿងវាមានអនាម័យល្អបងប្អូនបាទអញ្ចឹងបងប្អូនមកចំភ័យបារម្ភបងបាទនេះទៅឡើងហើយរួចរាល់បងប្អូនបាទចាំតែប្រើបងប្អូនបាទដល់សំឆៃសំភ្លើងអរគុណជនបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះ។